អញ្ចឹងថ្ងៃហ្នឹងខ្ញុំមានស្ងោរជ្រក់បង្គាស្ងោរជ្រក់បង្គារបស់ខ្ញុំដំបូងហ្នឹងខ្ញុំដាំទឹកឲ្យពុះដាំទឹកឲ្យពុះជាមួយនឹងក្បាលបង្គាហ្នឹងហើយខ្ញុំស្រង់បង្គាចេញហើយស្រង់ក្បាលបង្គាយកចេញហើយយកទៅកិនវាឲ្យម៉ត់កិនអាក្បាលបង្គាហ្នឹងណាអញ្ចឹងពេលកិនវាម៉ត់ហើយខ្ញុំស្រង់យកតកាអេកន្លែងស្រង់យកតកាហ្នឹងខ្ញុំអត់បានដាក់ចូលអត់ព្រោះដោយសារមិនដាច់យកដាច់ដាច់កន្លែងហ្នឹងអញ្ចឹងខ្ញុំស្រង់យកតកាដាក់ចូលនៅក្នុងទឹកស្លហ្នឹងវិញពេលស្រង់យកតកាហ្នឹងហើយអឺខ្ញុំទុកវាប្រហែលជាមួយស្ទុះទៅខ្ញុំចាប់ផ្ដើមដាក់បន្លែដាក់បន្លែអឺនឹងហើយបន្ទាប់ពីដាក់បន្លែហើយខ្ញុំងាស់បន្លែស្ងោរបន្លែប្រហែលជាមួយពុះទៀតបើខ្ញុំដាក់បង្គាចូលដាក់បង្គាចូលហើយអឺទុកវាមកពុះទៅយើងអាចញ៉ាំបានហើយអញ្ចឹងវាឆ្អិនហើយហើយអឺយើងបើមើលយើងមានជីយើងបេះជីបេះអីដាក់ទៅតាមចំណងចំណូលចិត្តទៅសម្រាប់ខ្ញុំខ្ញុំមានជីនៅផ្ទះស្រាប់អញ្ចឹងមានទាំងជីណាមានទាំងជីអង្វងអីស្រាប់អញ្ចឹងណាអញ្ចឹងយើងដាក់ក្រោយគេចង់ជូរប៉ុណ្ណា។